បាទតែមានអ្នកចង់ស្គាល់ពីរ៉ាំផាំម្ដងទៀតខ្ញុំអត់កែមុនគាត់ឲ្យខ្ញុំសាកធ្វើតេស្តរបស់មើលវាដើរអញ្ចឹងឥឡូវមានអ្នកឆ្ងល់ហេតុអីវាដើរអញ្ចឹងខ្ញុំយល់ម្ដងទៀតគឺរៀងវាអញ្ចឹងអានេះគេហៅគងខ្យល់ហើយវាទៅចូលសម្រាប់ចេញឡើងទឹកបាញ់ឡើងទៅលើនេះក្លាប់ពេវាមួយសម្រាប់រុញទឹកឡើងអានេះសម្រាប់បង្ហូរខ្យល់ចោលហើយបប្រតិបត្តិការវាគឺយើងយកទឹកឲ្យហូរចូលបាញ់ចូលទៅខាងក្នុងនេះទៅពេលដែលទឹកហូរចូលមកខ្លាំងវាធ្វើឲ្យស្ទះខាងនេះគឺឥឡូវខ្ញុំលើកបង្ហាញក្លាប់ពេវាឲ្យក្លាប់ពេក្លាប់ពេវាគឺពេលដែលទឹកហូរឡើងលើអញ្ចឹងវាបិទអញ្ចឹងពេលនេះវាបើកអានេះវាបិទអញ្ចឹងអញ្ចឹងចលនាវាគឺនៅពេលដែលទឹកហូរមកខ្លាំងបាញ់មកប្រេសចូលមកខាងនេះគឺធ្វើឲ្យអាក្លាប់ពេខាងលើនេះបិទអានេះគឺសញ្ញាព្រួយពីដាក់ចុះក្រោមនេះគឺពេលទឹកខ្លាំងមកវារុញបិទខាងលើនេះវារុញបិទស្ទះទឹកតែពេលដែលវាស្ទះទឹកហ្នឹងគឺទឹកវាចាប់ផ្ដើមរុញខាងនេះខាងនេះគឺសញ្ញាព្រួយឡើងលើអញ្ចឹងគឺក្លាប់ពេវានៅខាងក្រោមនេះគឺវាបិទចេះតែដល់ពេលទឹកខ្លាំងឡើងលើគឺវាបើកបើកទឹកចាប់ផ្ដើមរុញឡើងលើអញ្ចឹងដល់ពេលដែលចាប់ផ្ដើមរុញឡើងលើហ្នឹងគឺអានេះសម្ពាធខ្យល់មាននៅក្នុងសម្ពាធខ្យល់គឺពងគ្រាន់តែជាពងតាទេខ្យល់នៅក្នុងហ្នឹងពេញអញ្ចឹងដល់ពេលដែលខ្យល់ឡើងពេញវាអត់ទឹកបុកមកខាងនេះអត់រួចទេគឺទឹកវាឡើងទៅខាងលើនេះចាប់ផ្ដើមចេញតែនៅពេលដែលហេតុអីបានវាកម្លាំងប្រេសចុះបាញ់ខ្លាំងអញ្ចឹងយើងមើលប្រតិបត្តិការវាគឺនៅពេលដែលទឹករុញអានេះចិត្តគឺចាប់ផ្ដើមរុញសម្ពាធរុញអានេះធ្វើឲ្យក្លាប់ពេលខាងនេះបើកពេលនៅបើកទឹកចាប់ផ្ដើមរុញហើយនៅខាងលើនេះនៅពេលដែលទឹកមានគឺវាប្រេសចុះបាញ់រុញទប់នៅខាងគល់នេះដែរអញ្ចឹងនៅពេលហ្នឹងទឹកក៏ចាប់ផ្ដើមរុញទៅក្នុងកំប៉ុងខ្យល់នេះអញ្ចឹងដល់ពេលដែលប្រុញទៅសម្ពាធខ្យល់មួយខ្យល់វាពេញគឺខ្យល់វាធ្លាក់ចុះទៅវិញពេលរុញធ្លាក់ចុះទៅវិញធ្វើឲ្យក្លាប់ពេកន្លែងបើនេះទៅជាបិទនៅពេលបិទពេលហ្នឹងជួនពេលហ្នឹងគឺអាទឹកនៅពេលទឹកធ្លាក់ឡើងនេះធ្វើឲ្យសម្ពាធខ្យល់កន្លែងនេះខ្សោយខ្សោយធ្វើឲ្យក្លាប់ពេកន្លែងនេះវាបើវិញបើចំហដល់ពេលដែលបើចំហគឺទឹកវាអាចចេញពីខាងនេះបានមូលហេតុហ្នឹងដល់ពេលដែលវាចេញខ្លាំងនៅពេលអាខ្យល់នេះវិធៈអានេះបិទវិញពេលបិទវិញអាទឹកដែលហូរចូលហ្នឹងគឺវាខ្យល់ខ្លាំងខ្យល់ខ្លាំងធ្វើឲ្យវារុញមកបិទក្លាប់ពេនេះវិញនៅពេលអានេះចាប់ផ្ដើមបិទទឹកគឺធាក់មកខាងក្រោយបើកចូលក្នុងក្លាប់ពេនេះដែរអញ្ចឹងពេលហ្នឹងរុញឡើងរហូតដល់ពងខ្យល់ពងខ្យល់រុញបិទវិញធ្វើឲ្យទឹកហ្នឹងគឺវាចាញ់តាមនេះរហូតអញ្ចឹងហើយអានេះវាប្រយោជន៍វាសម្រាប់តាពេលអ្នកដែលមានទឹកហូរទឹកជ្រោះបានអាចធ្វើបានដើម្បីគាត់ឲ្យយើងបូមទឹកឬយើងប្រើប្រេសចុងទឹកហ្នឹងដើម្បីរុញសម្ពាធទឹកឡើងទៅលើអញ្ចឹងអានេះអាចឡើងទៅ10 20 30 40ម៉ែត្រទៅតាមទំហំទឹកដែលយើងមានប្រេសចុងខ្លាំងឬខ្សោយអញ្ចឹងប្រតិបត្តិការវាមានតែប៉ុណ្្នឹងឯងអញ្ចឹងដូចថាអ្នកខ្លះគេយើងចង់បូមម៉ូទ័រដាក់ឡើងទៅលើខ្ពស់អញ្ចឹងពេលខ្លះបាក់អូម៉ូទ័រអញ្ចឹងយើងឲ្យថាមានម៉ូទ័រយើងកម្លាំងប្រេសចុងល្មមៗបាញ់ដាក់ប្រើនេះទៅគឺអាចរុញទឹកឡើងលើបានទីខ្ពស់បានហើយពួកអានេះលក្ខណៈដូចជាម៉ូទ័រស្នប់អញ្ចឹងហើយរបៀបវាអានេះគឺតយោតេហ្នឹងតេ49អានេះក៏ក្លាប់ពេហ្នឹងក្លាប់ពេ49ដូចគ្នាតែក៏ពេលដែលយើងទៅឡើងអានេះគឺសញ្ញាព្រួយដាក់ឡើងលើអានេះសញ្ញាព្រួយដាក់បាយចុះក្រោមគឺឲ្យវាមាត់ចំហអញ្ចឹងដាក់ពាក់បាយឡើងលើគឺមាត់វាបិទកាលនេះគឺបិទអញ្ចឹងខ្ញុំនិយាយម្ដងទៀតនៅពេលដែលទឹកហូរឡើងរុញសម្ពាធរុញអានេះខ្លាំងធ្វើឲ្យក្លាប់ពេខាងលើនេះបិទពេលនៅអានេះខាងនេះបិទអាទឹកដែលរុញមកហ្នឹងវាមានប្រេសចុងធាក់មកខាងនេះម្ដងពេលធាក់ហ្នឹងធ្វើឲ្យក្លាប់ពេខាងនេះបើកពេលបើកហើយធ្វើឲ្យទឹកហ្នឹងចូលមកខាងនេះអញ្ចឹងដល់ពេលដែលវាចាល់ខាងនេះដើម្បីដល់វាមានទឹកគឺវាមានសម្ពាធមួយទប់នឹងកនេះហើយអញ្ចឹងដល់ពេលដែលទប់កនឹងបានធ្វើឲ្យទឹកនេះរុញឡើងកំពុងខ្យល់តែនៅពេលខ្យល់នោះវាណែនប្រេសចុងវាខ្លាំងគឺខ្យល់រុញចាក់ចុះវិញធ្វើឲ្យអាក្លាប់ពេកន្លែងនេះបិទអញ្ចឹងដល់ពេលបិទទឹកវាចាប់ផ្ដើមរុញមកខាងនេះវិញហើយវិញប្រេសចុងអាខ្យល់រុញមកគឺរុញទឹកនេះឯងធ្វើឲ្យទឹកនេះចាញ់មូលហេតុគឺអញ្ចឹងបាទអត់មានអីឆ្ងល់ទៀតទេប្រហែលជាមានតែប៉ុណ្្នឹងឯងហើយបងប្អូនចង់តម្លើង
ยังធ្វើតាមនឹងទេព្រោះអីនេះខ្ញុំធ្វើតាមវីដេអូក្នុង YouTube ដែរទេព្រោះអីគាត់តែខ្ញុំសាកល្បងទៅបានជោគជ័យក៏បង្ហាញប្រាប់បងប្អូនទាំងអស់គ្នាសូមអរគុណ